OK ហើយអ្នកនរគ្នាប្រហែលជាឆ្ងល់ថាហេតុអីបានតុកតុកភ្លឺ background ងឹតយើងរៀងបាត់យូរម៉េះដោយសារយើងនិយាយគ្នាតន់ត្រូវហើយយើងកំពុងតែតែប៉ិតវា OK បើសិនជាយើងធ្វើតាមអា season ចាស់របស់យើងតែដោយសារសារនេះយើងចង់ update វាឲ្យវាលយមកកម្រិតទៀតអញ្ចឹងចំណាយរបស់យើងវារៀងខ្ពស់យើងកំពុងតែគុនគូវាឲ្យវាសាមាត្រគ្នាដោយសារអត់ចង់យករូបភាពដែលឲ្យអ្នកនរគ្នាឯងហើយមួយទៀតតុកភ្លឺ background ងឹតនឹងមានជាសភៅ អូ អូចាំអាហ្នឹងចាំអាហ្នឹង មានជាសភៅអញ្ចឹងខាងយើងសហការជាមួយនឹងខាងរោងពុំសភៅក៏ដូចជាអ្នកនិពន្ធសភៅហ្នឹងគាត់ចាត់ចែងការងារហ្នឹងហើយ មិនខំធ្វើច្រើនមែន លុយ ជើជួនកាលយើងធ្វើច្រើនវាអាលុំច្រើនទៅវា អាលុំច្រើនវាមិនសល់1 2ដែរតែប៉ុតមែនតើសភៅហ្នឹងយើងមិនមែនលក់ដើម្បីចំណេញទេលក់ដើម្បីមានអីថ្មីចែកជូនអ្នកនរគ្នាបានដឹងបានឮទេហើយសភៅរបស់យើងហ្នឹងគឺយើងដកស្រង់ពីសាច់រឿងគ្នាយើងឡើងកម្មវិធីភ្ញៀវកិត្តិយសតារាកិត្តិយសដែលឡើងកម្មវិធីតុកភ្លឺ background ងឹតទេយើងយកសាច់រឿងណាឆ្ងាញ់ឆ្ងាញ់យើងទៅសេជាសភៅហើយក៏វាដូចជា memory យើងទុកដែរអញ្ចឹងទៅ ហើយ អត់ដែលមានទេខ្ញុំអត់ដែលប្រទះគីឡូនៅស្រុកគេគេធ្វើអញ្ចឹងតែខ្ញុំអត់ដែលប្រទះរបៀបយើងអានសភៅបែប អូគូក្បាលមេលីអីរាក់កំភែលហ្នឹងមានអីដឹង នៅខ្មែរណាគេធ្វើចុះ នៅខ្មែរឈុនរណៈធ្វើម្ដងមួយហើយ សភៅមែន សភៅសភៅ អូអត់ដឹង ឥឡូវគេពងលក់ដែរ នៅគេបងលក់ តែមែនតើទៅយើងធ្វើអញ្ចឹងល្អមែនល្អសម្រាប់គ្នាយើងដែលគាត់តាមដានមកតាំងពីដើមខ្លះគាត់អត់បានមើលគ្រប់ episode ទេទៅអត់អញ្ចឹងដល់ពេលយើងធ្វើសភៅសម្រាប់អារឿងល្អល្អមកមើលសភៅបានទាំងអស់ហ្មង ហ្នឹងហើយដោយសារពេលខ្លះសាច់រឿងយើងល្អល្អហើយគេយកថតជាកុនទៅរឿងខ្លះក៏ថតបានល្អទៅរឿងខ្លះក៏មានកម្រិតអញ្ចឹងណាអញ្ចឹងវាវាដូចអន់សម្ពុតចិត្តទស្សនិកជនណាប៉ុន្តែបើអានសភៅអ្នកនរគ្នាសម័យឃើញរូបភាពមិនចេញមកអញ្ចឹងហ្មងដោយសារកុនប្រមាក់មិន តែជួនកាលយើងអ្នកសរសេរស្អីដូចឈួតអីទៅអានមិនចេញ តែទេយើងសរសេរតាមពីភ្ញៀវកិត្តិយសឡើងមកនិយាយតែយល់អត់ តែបើអត់ទីសេរីដូចសេរីសំណេរបើបញ្ចក់ឲ្យទៅសរសេរមិនចេញ អាហ្នឹងគាត់មានរសជាតិគាត់គាត់សម្រាប់ audience គាត់ក្នុង Telegram បញ្ចូល10ដុល្លារបាន12ដុល្លារអញ្ចឹង ហើយ0.88អញ្ចឹងទៅ អត់ទេបើធ្វើរបៀបបញ្ចក់យើងអាសភៅហ្នឹងធ្វើដូចគ្នាកម្រាស់ឲ្យស្មើគ្នាប៉ុន្តែអាខាងក្នុងយើងមិនបាច់ទៅសេអីច្រើនទេពួកគេយកមកគេហែកចោលត្រែទេយល់អត់អាហ្នឹងត្រូវ concept របស់គាត់ បើមិនអញ្ចឹងទេអានេះអាទំព័រមកគេសេឲ្យគេអត់អានយើងសេគាត់ដាក់នៅកន្លែងហ្នឹងទៅហើយគេបើកមកផុតឲ្យគេអាន OK ឥឡូវខ្ញុំសុំថែមពីសភៅតុកភ្លឺ background ងឹតយើងបន្តិចយើងយើងយើងលក់សភៅមែនប៉ុន្តែយើងសុំសិទ្ធម្ចាស់រឿងដែលគាត់ចែកម្លែកហ្នឹងហើយយើងនឹងចែកលុយគ្នាដែរ បាទ ព្រោះយើងវាមិនមែនយើងមិនមែនរឿងរបស់យើងយើងអត់មានសិទ្ធយកទាំងអស់ទេយល់អត់ដោយហេតុអីបាទខ្ញុំចេញជាសភៅដោយសារខ្ញុំមើលឃើញរឿងថាស៊ីនខ្លះត្រូវបើធ្វើដោយការសម័យសម័យរបស់ទស្សនិកជនចំណាយច្រើនពេកអញ្ចឹងខាងផលិតកម្មក៏អត់មានលទ្ធភាពទៅដល់កម្រិតហ្នឹងពេកទេ យ៉ា អញ្ចឹងស៊ីនខ្លះស្ទើរអារម្មណ៍ពួកគាត់ទៅស្ទើរអារម្មណ៍អញ្ចឹងខ្ញុំគិតថាអានសភៅទៅអ្នកនរគ្នានឹងសម័យឃើញរូបភាពអីរូបភាពហ្នឹងហ្មងហើយអស់លុយតិចទៀត របៀបដូចធម្មតាសភៅវាចែកវាបែងចែកច្រើនដូចអ្នកខ្លះអីគេបើកសៀវភៅអានអញ្ចឹងអញ្ចឹងឃើញភ័ក្រខលយ៉ានដានជាប់សភៅហ្នឹងយកហ្មងរបៀបអញ្ចឹង ហើយមែនតើណាអានសភៅអញ្ចឹងវានៅលើអ្នកអានដែរព្រោះទោះបីសាច់រឿងយើងតែមួយក៏ដោយប៉ុន្តែអ្នកសម័យសម័យអត់ដូចគ្នាទេ ហ្នឹង ខ្លះសម័យលើសពីការគិតរបស់យើងអ្នកខ្លះបន្លាចខ្លួនឯងសារអញ្ចឹងតែរឿងគេតែប៉ុណ្ណេះទេប៉ុន្តែអានទៅឃើញដល់លើសយើងទៀតចង់លើសអាអ្នកដែលជួបទៀត ព្រោះទស្សនភាពរបស់គាត់យើងម្នាក់ម្នាក់ជួបខុសគ្នាដូចនិយាយថាផ្ទះឈើមួយបាក់បែកអញ្ចឹងគាត់សម័យផ្ទះឈើនៅស្រុកកណ្ដៅគាត់អីអញ្ចឹងទៅអ្វីដែលគាត់ធ្លាប់ជួបវាល្អអញ្ចឹងតែបើយើងថតកុនបើរកផ្ទះឈើហ្នឹងបានហើយប៉ុន្តែម្ចាស់គេឲ្យថត ហ្នឹងយើងត្រូវដូរផ្ទះទៀត ត្រូវដូរផ្ទះអញ្ចឹងរូបភាពវាមើលមកប្រហែលជាអត់ត្រូវចិត្តអ្នកនរគ្នាទេ ម្យ៉ាងម្យ៉ាងអត់ទេនិយាយនិយាយនិយាយអញ្ចឹង ប្រើគួរនេះ និយាយអញ្ចឹងត្រូវត្រូវនិយាយអញ្ចឹងត្រូវតែអត់ត្រូវនិយាយអញ្ចឹង